រឿងដែលមិនសុខចិត្តហ្នឹងគ្រាន់តែថាយើងមានអានេះតែយើងទៅចង់បានអានោះ ចា អាហ្នឹងដែលពិបាក ចា ហើយដល់ពេលយើងសិក្សានៅក្នុងបរមត្ថធម៌នេះវាលម្អិតទៅ អូយអត់ចេះនិយាយអឺដំបូងសូមគោរពគុណម្ចាស់ទាំងពីរព្រះអង្គហើយនឹងលោកគ្រូជាម្ចាស់ហើយដែលសំណួរច្រើនណាគិតអត់ឃើញណាភ្លេចអស់ហើយតែរាល់ថ្ងៃហ្នឹងពឹងរៀនចិត្តហើយនឹងចេតសិកហើយរៀនតកាមេវចរៈចិត្តហ្នឹងរៀនពី3ខែអត់ទៅនៅតែហ្នឹងឥឡូវមកកាំងត្រឹមមโนវិញ្ញាណហើយនឹងមโนធាតុហើយនឹងហ្នឹងហើយនៅពីរហ្នឹងហើយអាហ្នឹងសំណួរថារៀនវាអត់ចេះហើយអាពេលរៀនហ្នឹងអាភាសាបាលីហ្នឹងចេះតែអត់ចាំតែពេលឲ្យនិយាយអាពីបាបពីកម្មអីហ្នឹងយល់ថាអាហ្នឹងអត់ត្រូវធ្វើចេះត្រូវធ្វើទេហ្នឹងយល់ខ្លះហើយឲ្យរៀនចាំសូត្រហ្មងអត់ចេះតែបើច្រៀងអីដាក់តែម្ដងចាំពេលពធអាសាច់ការហ្នឹងអត់ចាំហើយបើកទៅបើកមកពេលខ្លះវិញចង់សួរខ្លួនឯងហ្នឹងចេះឲ្យរៀនលោកគ្រូប្រាប់ថាឲ្យរៀនមួយហ្នឹងឲ្យរៀនឲ្យយល់ទៅចាំទៅមុខទៀតរៀនទៅរៀនមកត្រឡប់ទៅត្រឡប់មកហើយដំបូងឡើយនិយាយពីគុណរឿងរៀនដំបូងឡើយហ្នឹងចេះតែខឹងប្តីខឹងកូនមុនដំបូងរៀនថារៀនទៅចេះធွာចេះអីទៅយកសុករួចតែខ្លួនអញ្ចឹងណាលោកគ្រូពេលរៀនទៅមើលខ្លួនឯងទៅខ្លួនឯងអ្នកថាអ្នកខ្លួនឯងស្អាតស្អំពេលរៀនទៅមើលនៅខ្លួនឯងអ៊ុយអញសិតតែបាបហ្មងបាបមួយប្តីបាបមួយកូននៅទៅពេលដឹងថាចិត្តលោភៈចិត្តទោសៈមោហៈហ្នឹងច្រើនហ្មងខ្លួនឯងហ្នឹងច្រើនហើយប្តីចេះញោះងាកមិញហ្នឹងគាត់មកប្រាប់គាត់ថាខ្ញុំទៅស្ដាប់លោកគ្រូហើយម៉ែខ្ញុំទៅអត់គាត់ថាទៅអញ្ចឹងគាត់ថាសួរលោកគ្រូមើលថាបើប្តីនៅចូលការ៉ាអូខេអញ្ចឹងចិត្តនៅខឹងអត់ចឹងនិយាយថាពេលហ្នឹងថាអត់ខឹងទេតែក្នុងចិត្តឆេវអញ្ចឹងណាខឹងរៀនលោភៈនៅតែមានហើយរាល់ថ្ងៃមួយទៀតគាត់ចេះតែនិយាយថាយកខំរៀនទៅឋានសួគ៌តែឯងគាត់ចុះនរកខ្ញុំថាទៅមិនបើខ្ញុំនៅប្រឡប់ពបាក់ជាមួយគាត់ដដែលហ្នឹងទៅមិនកើតហើយមួយទៀតនៅគ្រួសារហ្នឹងខាងនេះខាងក្រោយហ្នឹងម៉ែគ្រួសារបងប្អូនមាន3នាក់ហើយអ្នករៀនហ្នឹង2នាក់ច្បាស់ហើយខ្ញុំហ្នឹងកូនបងហើយរាល់ថ្ងៃហ្នឹងមានពុកកាចហ្មងនិយាយរឿងធွာហ្នឹងអត់ចូលហ្មងកាចហ្មងលោកគ្រូឲ្យតែនិយាយអីចឹងទៅអត់បានញ៉ាំងហ្មងអត់បនិស័យហើយកូនហើយខ្ញុំហើយគាត់ហ្នឹងនិយាយមួយគ្នាហ្នឹងអត់សូវត្រូវគ្នាហ្នឹងមានធាតអីពេលខ្លះសង្ថាអត់និយាយរកគ្នាល្អជាងនិយាយហើយអត់និយាយហ្នឹងមិនមែនម្ដងស្អប់ឪអីទេឲ្យតែពេលនិយាយទៅចេះតែប្រឆាំងគ្នាចេះកងកាច់គ្នាអញ្ចឹងឲ្យតែហើយគាត់ហ្នឹងយ៉ាងដល់ពេលយើងបើកយើងអីចឹងដើរចិត្តចឹងគាត់និយាយមកដុតហើយដុតថាយើងហ្នឹងអ្នករៀនអ្នកអីចឹងនៅតិចទៀតទៅនៅវត្តហើយអីហោហែអញ្ចឹងណាហើយក្នុងចិត្តហ្នឹងដឹងថាអាពេលទៅមួយពុកហ្នឹងអកុសលខំប្រឹងព្យាយាមតែអាចិត្តមួយទៀតហ្នឹងអត់ព្រមចង់អាឈ្នះឲ្យគាត់ថាខ្ញុំធ្វើចឹងមិនមែនទេមិនមែនខ្ញុំរៀនទៅបានទៅស្អីទៅគ្រាន់តែឲ្យសិក្សាពីចិត្តខ្លួនឯងឲ្យស្គាល់ថាអីបុណ្យអីបាបចឹងណាលោកគ្រូប៉ុណ្ណឹងហើយដំបូងនៅតែអរគុណពធអញ្ចឹងដំបូងឡើយរៀនដើម្បីអរគុណធ្វើប៉ុណ្ណឹងសិនណាឥឡូវចង់ស្ដាប់បទពិសោធន៍អ្នករៀនធម៌ដូចគ្នាណាចង់ហៅលោកអូនខាងនោះចែកម្លែកម្ដងគាត់ក៏រស់នៅក្នុងសង្គមណាក៏ជាអ្នកមានកិច្ចការងារក្នុងសង្គមធំដុំអញ្ចឹងទៅហើយរៀនមិនមានពុនមានកូនណាតែខ្ញុំមានពុនកូនទេទៅថ្មីមិនសូវច្បាស់ឈប់សិន សូមអរគុណលោកគ្រូជាដំបូងសូមនមស្ការគុណព្រះរតនត្រ័យហើយសូមគោរពដល់លោកគ្រូចៅតកាវត្តនៃរតនារាមហើយលោកគ្រូហួយប្រុសហើយជាពិសេសសូមអរគុណលោកគ្រូសានតិជាដែលបើកផ្លូវបើកកលឹះឲ្យខ្ញុំអានបត្រៃបិដកបានហើយបានយល់ពីចិត្តចេតសិកហ្នឹងហើយថ្ងៃនេះចង់ចែករំលែកតកតងនឹងស្អីខាងប្តីនឹងចូលចិត្តការ៉ាអូខេអញ្ចឹង អត់ទេគាត់អត់ចូលចិត្តទេតែគាត់ចង់តេស្តគាត់ថាមើលបើបាត់ខឹងមែនសាក់សួរមើលធ្វើអញ្ចឹងបាត់ ហ្នឹងហើយរឿងតេស្តរឿងអីហ្នឹងគឺអាហ្នឹងគេធ្វើតេស្តយើងត្រូវហើយតែយើងនឹងមានបានរៀនពីចិត្តចេតសិកហ្នឹងអត់ថាអាខឹងហ្នឹងវាជាអី ខឹងហ្នឹងជាទោសៈ ហ្នឹងហើយបើខឹងជាទោសៈយើងរំលឹកវាទៅថាហ្នឹងជាទោសៈទោសៈទោសៈអញ្ចឹងទៅកុំឲ្យវាឡើងទៅដល់កម្រិតផ្ទុះប៊ុំអញ្ចឹងណាយើងឲ្យដឹងថាហ្នឹងជាទោសៈទៅណាកុំឲ្យថាហ្នឹងជាប្តីយើងណាអាហ្នឹងជាទោសៈយើងមើលឃើញអញ្ចឹងទៅហើយតើតងនឹងការ៉ាអូខេចេះទេខ្ញុំនោះវាចូលឡើងរាប់សិបការ៉ាអូខេណាក៏មានដែរបើនិយាយអ្នកដើរលេងផឹកស៊ីឃើញមុខខ្ញុំឃើញច្បាស់ហើយណាការ៉ាអូខេតែចូលទៅគេថាខ្ញុំអត់ដែលអោបស្រីទេស្រីមេទេហើយចុងក្រោយងាប់តែមេហ្នឹងណាហើយចាស់ខ្លួនឯងទុកធ្វើអីអាមកការ៉ាអូខេហ្នឹងខ្ញុំសួរមិនអញ្ចឹងបងណា ចា អញ្ចឹងមានន័យថាការដែលគេចូលគេអីហ្នឹងយើងត្រូវគិតថាហ្នឹងជាអីបើយើងគិតជាធម៌ជាអង្គធម៌អីគេគេចូលទៅផឹកទៅអីអស់ហ្នឹងជាអីគេ ជាបើខ្ញុំអត់ចេះនិយាយនេះគ្រាន់ថាបើគាត់ចូលទៅហ្នឹងដូចលោកគ្រូនិយាយអញ្ចឹងបើអត់ដឹងបាបខ្លួនឯង អត់ទេយើងគិតជាអង្គធម៌អីគេជាលោភៈឬក៏ជាទោសៈអី អូលោភៈ ហ្នឹងហើយបើយើងកំណត់វាអញ្ចឹងហើយយើងដឹងថាហ្នឹងគេលោភៈគេទៅយើងកំណត់ខ្លួនយើងកំណត់សិនយើងកំណត់ជាភាវៈមួយសិនអញ្ចឹងណាអូបើយើងខំរៀនហើយយើងកំណត់អាហ្នឹងជាប្តីដដែលរៀនទៅអីអញ្ចឹង ចា ឧទាហរណ៍អញ្ចឹងណាហ្នឹងហើយអញ្ចឹងតែពេលដល់ថ្ងៃណាមួយកំណត់ដឹងគឺដឹងហើយត្រឡប់មកវិញហើយមានន័យថាទោះគេទៅក៏ដោយក៏គេនៅពិចារណាប្រពន្ធដែរថាហេតុអីអញ្ចឹងយូរទៅយូរទៅយូរទៅគាត់នឹងអាចដឹងខ្លួនមកវិញហើយហើយក៏សួរខ្ញុំទៀតថាហើយចុះបើទៅគេទៅបាត់អានោះមិនវិញអាហ្នឹងហេតុវាមកដល់គេយកទៅបាត់ដែរហ្នឹងតែយើងជាប្រពន្ធក៏ត្រូវមានធម៌ដែរថាត្រូវណែនាំប្តីដែរមិនមែនថាឲ្យទៅរហូតដល់ទៅអញ្ចឹងថាត្រូវមើលប្រពន្ធមើលកូនមានបាយនៅក្នុងឆ្នាំងអត់មានអង្គក្នុងឆ្នាំងអីអត់ចឹងណា ចា ហ្នឹងហើយណែនាំគាត់ចឹងទោះគាត់ទៅក៏យើងត្រូវពិចារណាជាប្រពន្ធហ្នឹងតែយើង អញ្ចេះធាតពិតហ្នឹងគឺគាត់អត់ទេខ្ញុំទុកចិត្ត100%ថាគាត់អត់ទេតែគាត់ចូលចិត្តអញ្ជ័យសៀតសកឲ្យយើងហ្នឹងឆេវឥឡូវគេហៅថាកូនហូបបាយធ្លាក់អានងអាណាងយើងស្រែកបាំងហែអ្នករៀនធម៌អត់មានស្រែកទេណាគាត់ចេះតែតេះយើងអញ្ចឹងហើយយើងចេះថាហើយមិនរៀនធម៌ហ្នឹងមិនហើយលោកគ្រូថាចង់ដឹងថាខ្លួនឯងហ្នឹងប៉កែមិនប៉កែឲ្យយើងរស់នៅជាមួយហ្នឹងហើយកុំទៅសុំសមាធិអីតែឯងចង់ដឹងថាយើងហ្នឹងរៀនកម្រិតចិត្តយើងបានប៉ុន្មានតែភាពគាត់ហ្នឹងគេថាពិបាកនិយាយចិត្តគាត់ហ្នឹងខ្លួនគាត់ហ្នឹងអត់ទេតែគាត់ចិត្តញាស់ឲ្យយើងហ្នឹងខឹងហើយ ឥឡូវមើលយើងដែលក៏លេខមើលលោកគ្រូចាត់ទុកលោកគ្រូជាអី ជាលោកគ្រូទី1 ទី1ហើយដែលយើងតែងនិយាយថាជា idol អញ្ចឹងហ៎ ចា ចាជាមើល idol យើងពេលដែលគេជេរមកប្រទេសហ្នឹងគាត់យ៉ាងម៉េចដែរមើលមុខមើលហើយយើងគាត់តែប្តីថាប៉ុណ្្នឹងយើងច្រឡោតបាត់ទៅហើយមកគេជេររាប់លានអ្នកនោះ មែនហ្នឹងហើយយើងធ្វើឲ្យដូចគាត់ទៅបើយើងចាត់ទុកជា idol មានថាយើងអូនឯងមិញឮតែចូលចិត្តការ៉ាអូខេដែរឮតែដាក់ចូលចិត្តអាច្រៀងហ្នឹងមានថាឮថាអោកសគុណកញ្ញាច្រៀងពុតសំលេងអញ្ចឹងហើយយើងក៏ពុតតាមហើយចុះលោកគ្រូជា idol ដែរមិនពុតតាមហើយឬក៏ប្តីដាក់ប៉ាំងយើងដាក់ប៉ាំងវិញមិនកើតលោកគ្រូ អូអានេះស្រាលណាមកពីមុនវិញខ្លួនឯងគិតថាខ្លួនឯងត្រឹមត្រូវតែបាច់ញ៉ែវមក ហ្នឹងហើយ ទីហោថានិយាយមួយគេហៅគេស្រួលស្រាប់តែគេឡែតមកឡែតទៅវិញអញ្ចឹងហើយមួយទៀតអត់ឡែតឲ្យគេឈ្នះតែចិត្តហ្នឹងអួលអញ្ចឹងណាតែឥឡូវហ្នឹងធូរបានច្រើនហើយគ្រួសារក៏រៀងស្រាលជាងមុនដែរតែគ្រាន់តែថាដឹងថាចិត្តស្រឡាញ់ហ្នឹងជាលោភៈ ចិត្តខឹងទើសទាស់ហ្នឹងជាទោសៈហើយនឹងមោហៈចុងក្រោយហ្នឹងក៏ដឹងដែរតែនៅតែធ្វើអត់បានទាំងអស់តែដឹងឥឡូវទីហោថាខឹងអញ្ចឹងដឹងថាហ្នឹងជាអកុសលខ្លួនឯងតែអាពេលខ្លះដល់កទ្រាំបានដែរអញ្ចឹង ដឹងល្អហើយដឹងហើយតែគាត់ថារឿងដល់កទ្រាំបានហ្នឹងមានន័យថាវាហួសពីដឹងហ្នឹងហ្នឹងហើយអញ្ចឹងនិយាយថាត្រឹមតែដឹងទៅហើយតកតងនឹងឪពុកដែរហ្នឹងក៏នៅតែជាអ្វីដែលគាត់ចង់សាកយើងដូចគ្នាណាហ្នឹងហើយខ្ញុំមានបទពិសោធន៍ឪពុកចុងខ្ញុំហ្មងគាត់ចូលចិត្តផឹកស៊ីហើយការ៉ាអូខេហ្នឹងហើយពេលចូលទៅពេលទៅដល់ផ្ទះម្ដងម្ដងខ្ញុំទៅយកម្ដាយខ្ញុំទៅវត្តអញ្ចឹងណាគាត់ស្វឹងសិនហើយគាត់ស្វឹងហ្មងតែសួរតែខ្ញុំខឹងគាត់ទេពេលទៅវត្តខ្ញុំអត់ខឹងទេខ្ញុំគិតថាហ្នឹងជាលោកភៈឲ្យគាត់ផឹកតែគាត់នៅតែមានមួយដែលថាស្រឡាញ់ម្ដាយខ្ញុំអញ្ចឹងនាំគាត់ហើយនឹងម្ដាយខ្ញុំទៅវត្តអញ្ចឹងតែខ្ញុំតែនិយាយរឿយរឿយមួយគាត់តាក់ទងនឹងធម៌ណាទោះគាត់និយាយកំហោកនិយាយសឡុតអីក៏ដោយបើយើងរៀនធម៌មែនគឺយើងអត់កំហោកអត់សឡុកអីទៅគាត់វិញទេយើងរកឧបាយណាមួយនិយាយមួយគាត់ទៅណាបើសិនគាត់ស្រវឹងគាត់និយាយច្រើនបានហើយប៉ណ្ណឹងយើងដើរចេញបាត់ទៅវាចប់រឿងហើយណាគាត់ចូលចិត្តថាខ្ញុំថាយរៀនធម៌អាចអីគេវាជេរកូននេះឡងខ្ញុំដូចគ្នាខ្ញុំមានតាក់ទងរឿងកូនប្រុសខ្ញុំអានឹងម្ដាយគាត់ណាចាអញ្ចឹងទៅគាត់ពេលខ្លះគាត់លងមួយគ្នាចូលទៅដល់អញ្ចឹងម្ដាយគាត់កំពុងតែធ្វើម្ហូបឲ្យញ៉ាំបាយពីរអ្នកហ្នឹងគេចាប់ផ្ដើមឆុងមីម្ដាយគាត់ស្រែកហ្មងហ่าអញខំដាំបាយដាំអីមិនក៏ឯងឆុងមីស៊ីអញ្ចឹងអានោះថាអាហ្នឹងគ្រាន់តែតេះតាហើយអញ្ចឹងក៏ខ្ញុំថាអញ្ចេះខ្ញុំក៏ចូលទៅដល់យើងអត់មានទៅចូលប្រឡូកមួយគេទេណាយើងកុំចូលប្រឡូកយើងក៏ថាកូនណាចុះកូនឯងថាដើម្បីឲ្យផ្ទះនឹងមានសេចក្តីសុខល្អអត់ចង់ឲ្យលឺហ្នឹងមិនក៏កូនឯងទៅសឡុតមួយម៉ាមីវិញអញ្ចឹងតោះមកគាត់ក៏តម្លាក់មកវិញម៉ាមីខ្ញុំគាត់ដែរឆុងតេះលេងញ៉ាំបន្តិចខ្ញុំឈប់ញ៉ាំហើយអញ្ចឹងម្ដាយក៏លឺអញ្ចឹងក៏គាត់ថាតោះរៀបចំបាយញ៉ាំទៅហើយប៉ុណ្្នឹងទៅមានន័យថាហើយក៏ខ្ញុំឧទាហរណ៍ថាមកកូនមកផ្ទះដៃមួយគ្នាផ្ទះភូមិលឺស្រាប់វាផ្ទះខ្ញុំមួយទៀតខ្ញុំដកដៃចេញអត់លឺមានន័យថាបើសិនយើងចង់កុំឲ្យវាលឺមានន័យថាអ្នកណាធ្វើអីមួយយើងកុំធ្វើយើងយកទៅពិចារណាសិនអូខេខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ចែកម្លែកហើយចាំឲ្យទៅលោកគ្រូវិញអរគុណលោកគ្រូបាទអរគុណបងធំឥឡូវបងធំណាអញ្ចឹងសូមឱកាសពីលោកម្ចាស់និងលោកគ្រូដែលបងស្រីគាត់មានវិបត្តិតាក់ទងមួយរៀនអត់ចេះអញ្ចឹងណាចាអញ្ចឹងខ្ញុំសូមលើកឧទាហរណ៍បន្តិចធ្លាប់ចូលរៀនបានដល់ថ្នាក់ណាដែរកាលពីនៅថ្នាក់យើងបឋមសិក្សាសកលណាថ្នាក់ទី7ថ្នាក់ទី7ហ៎ចាចុះឥឡូវបើឲ្យទៅរៀនថ្នាក់ទី1វិញចេះជាងក្មេងថ្នាក់ទី1ហ៎ចេះជាងហ្នឹងហើយអញ្ចឹងការរៀនហ្នឹងខ្ញុំប្រាប់ពីឧបាយរបស់ខ្ញុំឯណាចារៀនខថ្ងៃពងរៀនអីរៀនចិត្តនៅកាមេវចរៈចិត្តហ្នឹង3ខែអញ្ចឹងឧបាយរបស់ខ្ញុំមានរៀនជួយរៀនតាមតែគេរៀនចិត្តមុនខ្ញុំដំបូងខ្ញុំរៀនព្រះអភិធម្មហើយដល់ពេលរៀនព្រះអភិធម្មមុនហើយបានសភៅរៀនមួយលោកគ្រូណាលោកគ្រូសាមអញ្ចឹងតាក់ទងមួយសភៅនេះលោកគ្រូគាត់បរៀនចេតសិកមុនចាសភៅខ្ញុំរៀនតាមសភៅដូចអត់យល់អត់មានអ្នកបញ្យល់អញ្ចឹងអ៊ីអ៊ូអ៊ីអ៊ូអញ្ចឹងនៅពេលដែលមានសភៅមាន QR code នៅហ្នឹងចា QR code នេះយើង scan ទៅចេញវីដេអូរបស់លោកគ្រូហើយយល់ទេអញ្ចឹងចាបាទអញ្ចឹងយើងរៀនយើងស្ដាប់ដោយល្អអានេះឧបាយរបស់ខ្ញុំឯណាគេនោះថាអ្នកផ្សេងឧបាយផ្សេងអាហ្នឹងក៏តាមហ្នឹងទៅពេល scan ទៅចេញវីដេអូទី1គឺកខកខងាក់ហ្នឹងណាចាតែបើយើងមានចិត្តអីអញចំណាស់នេះហើយធ្លាប់រៀនកខចេះអស់ហើយដូចមករៀនអាហ្នឹងទៀតដូចអត់តំណងអាហ្នឹងសយហ៎ចាយល់ទេចឹងចាអញ្ចឹងនៅក្នុងហ្នឹងវាមានកខមែនក៏ប៉ុន្តែអត្ថន័យពិសេសដែលព្រះអង្គគ្រូវិជ្ជរបញ្ញោលោកដាស់តឿនយើងអាកន្លឹះដាស់តឿនហ្នឹងកាលណាយើងស្ដាប់ទៅមានទឹកចិត្តរៀនហ្មងអានេះចំពោះខ្ញុំឯណាលោកមកឲ្យស្ដាប់ទៅចេញជាទោសៈហ្នឹងខ្ញុំមិនដឹងទេអញ្ចឹងយើងស្ដាប់ពីដំណើរហ្នឹងទៅហើយចប់មកវីដេអូចរិតរបស់ខ្ញុំមិនដែលថយមកវិញអាវីដេអូហ្នឹងខ្ញុំទៅអាទី2ហ្មង ហើយទៅទី3ទី4ទី5រហូតដល់58វីដេអូហើយរហូតដល់ចប់មួយក្បាលហ្នឹងហ្មងចេះខ្ញុំអត់ខ្វល់ទេបានខ្ញុំអាសាពីទី1នេះទៅវិញដដែលយើងគិតមើលកាលពីយើងរៀនថ្នាក់ទី1ទី2យើងអត់ចេះទេតែគ្រូចេះតិចតួចវាមិនមែនចេះទាំងអស់ទេចេះខ្លះអត់ខ្លះហើយលោកគ្រូមិនឲ្យឡើងថ្នាក់មែនទេ ចា ដល់ពេលយើងដល់ថ្នាក់ទី5ហើយបើគេតម្លាក់មកអ្នកឯងទៅរៀនយកជ័យលាភីថ្នាក់ទី1វិញមកដល់បំលេខ1រហូតលើមែនទេឃើញយើងរៀនថ្នាក់ខ្ពស់ទៅដល់ពេលមករៀនថ្នាក់ក្រោមវិញស៊ីផុយឯងដល់អញ្ចឹងខ្ញុំថាលោកគ្រូខ្ញុំបើសិនបើស្ដាប់វីដេអូចិត្តចេតសិកនឹងឡើងវិញបែបប្រកែអញ្ចឹងចុះដល់ពេលយើងរៀនវាច្រើនសារហើយនោះហើយយើងមកថ្នាក់ខ្ពស់ហើយគេសម្លឹងតែក្រោមវិញហ្នឹងវារៀងងាយជាងសូម្បីតែបងឥឡូវក៏ដោយបើសិនបើអត់ចេះអក្សរមួយតួសោះទៅរៀនមួយក្មេងអាយុ5ឆ្នាំដែលទៅចូលមកតីដំបងយើងខ្លាំងជាងក្មេងហ្នឹងមែនទេ ចា ជឿទេជឿតែអញ្ចឹងហ៎ ចា ចេះនិយាយច្បាស់ជាងចេះសរសេរល្អជាងអញ្ចឹងរបៀបខ្ញុំគឺរៀនអញ្ចឹងរៀនពីវីដេអូទី1រហូតដល់58ហើយទៅដល់58គឺចប់មួយក្បាលហ្នឹងហ្មងឈ្មោះថារៀនចប់ហើយតែអត់ចេះទេតែមិនក៏បានខ្លះដែរយើងមករស់មួយសាទៀតយល់ទេអញ្ចឹង ចា មកមួយសាទៀតមួយសាហើយមួយសាទៀតមួយសាទៀតដល់ពេលហើយយើងចាប់ដើមចិញ្ច្រាំដដែលដដែលនៅវីដេអូណាមួយដែលយើងអត់សូវយល់ដូចជាអហេតុកៈ18វាធ្វើកិច្ចប្រមាណហ្នឹងណាកាលណាយើងរស់លើកទី4ឬក៏រស់លើកទី5ហ្នឹងចាំជ្រុំវាបើសិនបើយើងជ្រុំតាំងពីដើមទីទៅគឺបាក់ទឹកចិត្តយ៉ាងណាមិញធ្លាប់ដែលធ្វើស្រែដែរ ធ្លាប់ ដែលឃើញឪពុកយើងរស់ដីដែរ ដែរ ដែលឃើញពុករស់ឲ្យមូលជុំវិញកន្លែងហ្នឹងឲ្យម៉ត់សិនបានគាត់ទៅកន្លែងផ្សេងដែរ ចា ឃើញអញ្ចឹងមែន ចា ចំមិនគូវិលមុខងាប់ហ៎គឺរស់មិនលោកអ៊ំណែរស់ចេញឆ្វាច់ទៅអ៊ំណោះគឺទៅមួយខ្សែហ្នឹងហ្មងទៅទៅដល់ភ្លឺខាងនោះបានវិលមកវិញ ស្មាន វិលហ្នឹងមិន ស្មានអាសួរនៅក្នុងស្រែនឹងវិលជុំ អូអញ្ចឹងមានតែស្រែមួយធំ ចា គាត់អត់មានរស់មកកន្លែងហ្នឹងមក2ម៉ែត្រ4ជ្រុងឲ្យគូវិលមុខទេវិលទាំងគូវិលទាំងម្ចាស់អាហ្នឹង ចា អញ្ចឹងយើងរស់ពីដើមស្រែរហូតដល់ចុងស្រែមែនទេ ចា ហើយមកវិញមិនមែនចំកន្លែងដដែលទៀតដាក់គងមកផ្លែពីរផ្លែទេ ចា ហើយរស់ទៅរស់មកមកសពហើយបានគាត់ចាប់ផ្ដើមកលេចមើលកណាតឡៃឡាទូលមែនទេបង ចា ឡៃណាទូលឡៃណាស្ទើមាត់ចាប់ផ្ដើមជ្រុំតែហ្នឹងហើយ ចា ហ្នឹងណាខ្ញុំអ្នកធ្វើស្រែដែរខ្ញុំដឹងអញ្ចឹងអ្នកធ្វើស្រែដូចគ្នាយល់ហើយអញ្ចឹងរៀនដូចគ្នាហ្នឹងឧបាយរៀនរបស់ខ្ញុំគឺរស់ទៅអញ្ចឹងយើងកុំភ័យខ្លាចមេរៀនទៅចោលព្រោះមេរៀនលោកគ្រូហ្នឹងអត់មានប្រឡងយកសញ្ញាបត្រអីទេកុំភ័យណាព្រោះយើងរៀននៅវិទ្យាល័យវាអាចប្រឹងអញ្ចឹងមែនទៅហើយទៅទៀតដើម្បីយកប្រឡងជាប់ព្រោះនេះរៀនបាច់ប្រឡងឯង ចា ហើយអញ្ចឹងអត់ទាន់ចូលរៀនចិត្តសឹកទេមែនទេ នៅលោកគ្ អូ រូ អញ្ចឹងបានអញ្ចឹងរៀនអំពីចេតសិកហ្នឹងចេតសិក52ហើយចេតសិកហ្នឹងនៅនេះយល់ទេនៅហ្នឹងនៅនឹងបងហ្នឹងយល់ទេ ចា ចេតសិកហ្នឹងវាមានយើងខ្ញុំយកបកដាលមោហៈហេរិកអនោតបៈឧទចៈលោភៈទិដ្ឋិមេនៈទោសៈអិសាមច្ឆារិយៈកុបចៈថៃនៈមធវិជេកឆាអាហ្នឹងចេតសិកបងធំហ្មងក្នុងខ្លួនយើងម្នាក់ម្នាក់អញ្ចឹងសួរថាអត់ទាន់ចូលដល់ចេតសិកយើងបាក់បញ្យល់ឧទាហរណ៍ថាយើងមានទឹកពីរផ្តិលទឹកពីរផ្តិលហ្នឹងទឹកមួយផ្តិលជាសាំងទឹកមួយផ្តិលជាទឹកភ្លៀងសួរថាទឹកពីរហ្នឹងយកភ្លើងទៅរុញដាក់ចិត្តក្បែរមួយណាឆាប សាំង សាំងមែនទេ ចា សាំងប្រៀបបានដូចជាទោសៈសភាវៈទោសៈហើយចុះបើភ្លើងមកដល់ហើយរឿងអីវាមិនឆ្លងឧទាហរណ៍ថាប្តីថាឲ្យអញ្ចឹងប្តីប្រៀបបានដូចជាភ្លើងអញ្ចឹងទោសៈនេះដូចជាសាំងអញ្ចឹងនៅក្នុងខ្លួនយើងឯណាហើយយើងមិនទាន់អស់ទោសៈហ្នឹងឯណាអញ្ចឹងរៀនធម៌ហ្នឹងមិនមែនរៀនឲ្យជ្រះទោសៈទេរៀនឲ្យដឹង ចា ថាចិត្តអ្វីកំពុងប្រកបអញ្ចឹងណា ចា រៀនឲ្យដឹងទេបើរៀនដើម្បីលះទោសៈហ្នឹងគឺលះអត់បានទេទៅដល់អរិយបុគ្គលអត់ទាន់អស់ផងដូចសោតតាឲ្យលោកអស់តែ5ដួងឯទិដ្ឋិកតៈសម្បយុទ្ធ4ដួងហើយនឹងវិជ័យកឆា1ដួងដល់ពេលដល់សោតតាទៅអនាគានោះបានអស់ទោសៈ2ដួងទៀតឃើញទេអញ្ចឹងណាទៅអនាគាបានអស់ទោសៈហើយដល់យើងអនាគាអីក៏អីគេហើយអញ្ចឹងតែត្រូវចំណៃមកវាទោសៈដូចនៅខ្លួនពងមានសាំងតែត្រូវហើយអាទោសៈហ្នឹងចេះទៀតឥឡូវដូចថាសាំងមួយផ្តិលហ្នឹងចឹងយើងយកភ្លើងមករុញ10ម៉ែត្រឆេះហ៎ អត់ អត់ឆេះទេទៅចូលមកគៀកមែនទេ ចា បាទអញ្ចឹងអាពីចងាយមិនសូវអីហ្មងសំខាន់គៀកជាងគេគឺប្តីយើងហ្នឹងងើកធំហ្មងអញ្ចឹងរៀនហ្នឹងគឺរៀនឲ្យដឹងថាសភាវៈអីកំពុងប្រកបទៅបងចូលរៀនបានដឹងណា ចា តែអត់ទាន់ អញ្ចឹង ទៅរៀន យើងរៀនចិត្តសឹកមុនវិញលោកគ្រូ ចិត្តក៏បានដែរតែឧបាយរបស់លោកគ្រូ វិជ្ជៈបញ្ញាសានជាក៏លោកលើកចេតសិកមុនចេតសិកបើប្រៀបជាសឡប្រៀបបានជាគ្រឿងយល់ទេ ចា អញ្ចឹងរៀនគ្រឿងសិនស្គាល់ស្ករស្គាល់ប៊ីចេងស្គាល់អំបិលស្គាល់ខ្ទឹមស្គាល់ខ្ជាយស្គាល់ខ្ញីអីសិន ចា ហើយបានយកអាហ្នឹងមកបូកចូលគ្នាហើយបានអូអានេះការីអានេះកកោអានេះម្ជូរគ្រឿងអានេះម្ជូរយួនអីចឹងទៅអញ្ចឹងណា ចា បាទចិត្តមុនក៏បានដែរតែកុំភ្លេចមករកចេតសិកហ្នឹងវិញ ចា អញ្ចឹងបរិច្ឆេទទី1ទី2ទី3ទី4ហើយទៅទី6ព្រោះរូប ចា និយាយរៀនបើអ្វីដែលរៀនត្រឹមត្រូវគឺមិនមែនថារៀនត្រឹមត្រូវបើចង់រៀនតាមលោកគ្រូណា ចា រៀនចេតសិកមុនណាចំពោះខ្ញុំគិតថាល្អរៀនចេតសិកហើយសភៅនេះខាងនេះមានទេបង្ហាញគាត់ មានដែរលោកគ្រូ ហ្នឹងហើយ ចា មើលមើលនៅណា តែរៀនតាមសភៅអត់នេះតើតើរៀនមើលវីដេអូ ហ្នឹងហើយនេះមកពីយើងអត់មើលអ្នកសឥឡូវមើលមើលអានហើយនេះមើលអានអក្សរនោះមើល មេរៀនចិត្តមេរៀនចេតសិកនិងចិត្តអមដោយវីដេអូ ហ្នឹងឃើញទេឃើញគ្រូប្រាប់យើងបានអានហើយហ្នឹងអត់ បាន បានអានដែរមើលគេដឹងដែរតែថាអមដោយវីដេអូបើសិនបើរៀនតែឯង Vivo អាហ្នឹងណា តែខ្ញុំវាយ YouTube រៀនតាមលំដាប់លំដោយដែរលោកគ្រូ នេះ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  scan នៅនេះ ចា បាទ scan នៅហ្នឹងអាហ្នឹងមិនមែន QR code លុយទេណា ហ្នឹង QR code បើ scan ទៅចេញលុយខុសហើយណា QR code ខ្លាំងខ្លាយ រៀនតាមព្រះអភិធម្មហ្នឹងខ្ញុំរៀនតាមពីមេរៀនទី1ដល់ទីលើកមុនខ្ញុំបើកមកចប់ហើយគ្រាន់តែបើកអត់រៀនទេគ្រាន់ស្ដាប់តែរៀនទេតែឥឡូវខ្ញុំព្យាយាមកត់ព្យាយាមអីតិចតិចតិច ឥឡូវនេះសភៅមានហើយណា ចា អញ្ចឹង scan តាមហ្នឹងទៅចេញវីដេអូទី1ហើយសូម្បីតែវីដេអូទី1ហ្នឹងយើងមើលមកនេះហើយកុំភ្លេចអានអានេះហ៎ ចាហ្នឹងអានហើយ បាទនេះឃើញ QR code ទេ ឃើញ scan ទៅចេញមេរៀនហ្នឹងហើយមានអីបាក់ ចា យល់អត់ដែល scan នៅ ខ្ញុំមិនដែរ scan ដែរប៉ុន្តែបើ YouTube ខ្ញុំវាយទៅលោតមក អេថាកុំវាយឯង scan អានេះ ចឹងហ៎ គេលើ YouTube នេះវា error ប្រព័ន្ធណា អត់ទេ ឥឡូវមើលសាក់ scan មើលចេញអត់ អត់ដែរ scan ហ៎ មកហាត់ scan ខ្លួនឯង អត់ ចូលកាមេរ៉ា scan មើល អត់នេះ អត់មានអ៊ីនធឺណិតណា កាមេរ៉ាយើងថតធម្មតាហ្នឹងមែន អាទូរស័ព្ទអាមេរៀននេះវារើស iPhone ទៀតហ្នឹងมันដាក់ចេញ តែបើខ្ញុំចុចចេះចេញទាំងអស់នេះលោកគ្រូ មើលមើល នេះអានេះអា អូអាហ្នឹងចេញអញ្ចឹងដែរតែអត់នេះ ហ្នឹង អាហ្នឹងអត់តាមសភៅនេះទេ 41ផ្សេង ចឹង ហើយ ចឹងរៀនតាមសភៅនេះ ក៏មានដែរ ឃើញទេឃើញខុសហើយ ជប់អង្គជប់ ចូលក្នុងនេះអូន ត្រូវតែខុស អូនឯងចុចថយក្រោយតិចមក អត់ទេខ្ញុំចង់ឲ្យគាត់មើលខ្ញុំមើលអានេះថាត្រូវអត់ តែខុសសភៅនេះអត់ត្រូវទេ ខ្ញុំរៀនដំបូងអត់ទាន់មានវិធខ្ញុំរៀនមេ នេះឥឡូវខ្ញុំរៀនអានេះវិញនេះ ហ្នឹងហើយហើយចុចលេខ1មក ចាហ្នឹង នេះឃើញត្រូវគ្នាអត់នេះ ចា ត្រូវនៅ ចា អញ្ចឹងយើងរៀនហ្នឹងមើលពីហ្នឹងទៅណា ចា អញ្ចឹងខ្ញុំឲ្យឧបាយរៀនមួយទៀតពេលដែលយើងរៀនហ្នឹងគឺយើងរៀនដោយល្អដូចថាមួយថ្ងៃកន្លះម៉ោងក៏ដោយមួយម៉ោងក៏ដោយតាមដែលអាចធ្វើបានណា ចា រៀនឲ្យដឹងរៀនឲ្យដឹងហើយដល់ទៅហើយពេលដែលបងឈប់ត្រឹមនាទីទីម៉ានយើងមើលលេខទូរស័ព្ទនេះហើយណូតនៅក្នុងនេះសរសេរក្នុងនេះ ចា ថាវីដេអូទី1យើងដឹងហើយណាដាក់នាទីទីម៉ានដល់ពេលយើងមកមើលស្អែកឡើងមកមើលគឺយើងមកមើលបន្តនាទីហ្នឹងវិញយល់ទេអញ្ចឹង ចា ហើយរហូតដល់ចប់ដល់នេះមកទល់ក្រមក ចា ហើយកន្លែងនេះសិមានន័យហ៎មិនមែនគេសេចោលទេណា ចា បាទហើយនេះក៏មានន័យដែរតែឥឡូវយើងរកន័យវាមិនទាន់ឃើញទេទៅរៀនឲ្យជ្រៅតិចអញ្ចឹង ពេលយើងរៀនតាមដាំដោយហ្នឹងទៅរៀនដោយល្អចេះក៏ចេះមិនចេះក៏ហីអានេះយោបល់ខ្ញុំណា ចា រៀនដោយល្អសិនទៅសិនទៅជាប់អស់មួយក្បាលហ្នឹងហើយបានត្រឡប់មកវិញទៀតតោះនេះអញ្ចឹង ចា បាទត្រឡប់បាន2សារឬ3សារ4សារ5សារក៏បានដែរហើយបានយើងចាប់ផ្ដើមឃើញកន្លែងណាមានទួលដូចរស់ដីវិញអញ្ចឹងណា ចា កន្លែងណាទួលមានថាយើងអត់ធ្វើចេះ ចា អត់ធ្វើយល់គឺយើងទៅច្រាមនៅតំណឹងហើយច្រាមហ្នឹងមិនមែនច្រាមអ្នកឯងទេណានៅក្នុងវីដេអូហ្នឹងយើងប្រាក់បានថា4ចប់ឬ5ចប់ណា ចា អញ្ចឹងយើងអត់យល់កន្លែងណាយើងនៅកន្លែងហ្នឹងហើយថតផ្ញើសួរគ្នាយើងយល់ទេអញ្ចឹង ចា កន្លែងនេះមិនមិនមិនអញ្ចឹងហើយថ្ងៃណាដល់ពេលយើងមើលទៅដូចវាអត់យល់សោះតែជែកគ្នាឯងនៅតែមិនយល់ទៀតណូតកន្លែងហ្នឹងទុកកាន់សភៅមកជួបលោកគ្រូឆ្នាំក្រោយ ចា ណាអញ្ចឹងជួបកម្មាតាណាណាចាំជួបលោកគ្រូឆ្នាំក្រោយអញ្ចឹងរៀនហ្នឹងគឺរៀនអញ្ចឹងណា ចា ហើយមិត្តយើងអត់ខ្វះទេញាតិពធយើងឥឡូវច្រើនអញ្ចឹងហើយចូលរៀនហ្នឹងរៀនអត់មានចូល Zoom មួយគេណា អត់ហង ហ្នឹងហើយអត់អីទេអត់ចូល Zoom អត់ទៅអាចថាតាក់ទងបងស្រីទៅមានលេខខ្ញុំហើយណា ចា យើងឆ្ងល់ហើយណាយើងថតចំទំព័រហ្នឹងហើយផ្ញើទៅគាត់ឬក៏ផ្ញើមកខ្ញុំមកហើយឆ្ងល់មិនចាំខ្ញុំបកស្រាយតាមដែលអាចបកស្រាយបាន ចាលោកគ្រូ បាទអាហ្នឹងរឿងហ្នឹងអាហ្នឹងរបៀបរៀនខ្ញុំប្រាប់ណា ចា បាទហើយមួយទៀតប្តីថាងរៀនឲ្យនៅទោសៈវាអញ្ចឹងព្រោះធាតសាំងហ្នឹងវានៅណា ចា អាធាតសាំងហ្នឹងវានៅអរិយបុគ្គលថ្នាក់ក្រោមហ្នឹងនៅធាតសាំងនៅងំយើងបទជន ខ្ញុំ អញ្ចឹង អាហ្នឹងខ្ញុំដឹងដែរហ្នឹង ហ្នឹង លោកគ្រូព្រោះខ្ញុំ អាដឹងដែរ ស្ដាប់មិនស្ដាប់ ហ្នឹង តិចឆ្នាំណា ហ្នឹងឥឡូវរៀនទៅដឹងជាងនឹងទៀតហើយណា ចា ហ្នឹងឥឡូវចូលរៀនហើយហ្នឹងមួយហើយមួយទៀតរឿងអូសចង់អូសឪពុកឥឡូវខ្ញុំឧទាហរណ៍ចេះតែយើងដឹងហើយយើងលែងអូសហ្មង ចា ឧទាហរណ៍ថាឆ្គាល់ឡានដឹកដីឯង ស្គាល់ ឪពុកជាឡានដឹកដីហើយដីពេញទៀតណាឡានដឹកដីដីឡើងពេញហើយយើងមានអាព្រុសស្គាល់អាព្រុសឯង ស្គាល់ ណាមិនមែនឆ្កែណាឡានអាព្រុសហើយស្រាប់ឡានឪយើងនឹងជាប់ផុងហើយយើងយកអាព្រុសទៅអូសអូសរួចអត់ អត់ ហើយដល់អត់ដឹងយើងយើងនៅអូសទៀតទេ អត់ មិនដែរអញ្ចឹងអញ្ចឹងសួរតែខ្លួនឯងនឹងជាអាព្រុសឬក៏ជាអាអិចបើអាអិចអូសជោគឪនឹងបានហ្មងយល់ទេអញ្ចឹង ចា បាទប្រហែលព្រះសម្មាសម្ពុទ្ធមិនដឹកនាំឪក្មេងអត់បានផងណាអញ្ចឹងជាបទពិសោធន៍អ្នកដែលសិក្សាបានយល់បន្តិចបន្តួចហ្នឹងភាគច្រើនអញ្ចឹងខ្ញុំក៏អញ្ចឹងដែរដល់យើងរៀនបានរៀងយល់បន្តិចទៀតទៅលែងចង់អូសគាត់ទេតែមិនមែនចោលគាត់ទេណាមិនមែនចោលពួកគាត់ទេតែយើងដឹងសមត្ថភាពយើងហ្មងថាឡានយើងទូចឡានគាត់ធំទីមួយគាត់ឪយើងគាត់ចាស់ជាងយើង ចា ហើយយើងលបាក់លប៉ើទៀត ចា បាទតែយើងដឹងហ៎មួយទៀតយើងឡានធំដែរតែខ្សែយើងផុយចង់សដងគាត់ដាច់ទៀតឃើញទេដល់យើងដឹងខ្សែនឹងផុយហើយយើងអត់យកខ្សែនឹងឲ្យដូរខ្សែអានឹងឧបាយណា ចា បាទអញ្ចឹងដូចនិយាយច្រើនណាអ្នកដែលយល់ធម៌ហើយនឹងវាខុសពីអាទ្រព្យសម្បត្តិយើងរកបានណាអរិយទ្រព្យនេះតែបាននាំគ្នាចែកហ្មងមិនដឹងអាម៉េចអ្នកណាក៏ដូចអ្នកណាដែរសង្កេតមើលទៅដល់ទៅពេលអាលុយមែនទេអាលុយយើងរាល់ថ្ងៃនេះបានមកខ្វេអត់ចែកណា គឺនេះបានមកខ្វេបានមកខ្វេតែអរិយទ្រព្យហ្នឹងគឺថាឲ្យតែមានអ្នកចេះគឺថាមិនដែលនៅមាត់សុកទេអញ្ចឹងឲ្យតែថាបានចេះចេះតិចចែកតិចចេះច្រើនចែកច្រើនហើយមិនបានចែកណាណាចែកប្តីឯងឲ្យឆ្លោះគ្នាវល់ពេញទៀតនៅហ្នឹងអញ្ចឹងហើយអ្នកដែលរៀនព្រះរៀនពធរបស់ព្រះសម្មាសម្ពុទ្ធដោយល្អខ្ញុំប្រាប់ឧបាយចេះឧទាហរណ៍ថាបុគ្គលហ្នឹងមកកំពុងតែក្តៅមកជួបយើងណាអ្នកដែលមានគុណធម៌ពិតប្រាកដណាអ្នកដែលបានរៀនធម៌ព្រះអង្គយ៉ាងច្បាស់លាស់ហើយរមែងនឹងផ្ដល់ភាពត្រជាក់បើសិនបុគ្គលនឹងក្តៅណា ចា ប្រៀបបានដូចថាក្តៅហ្នឹងប្រៀបបានដូចទោសៈយល់ទេអញ្ចឹង ចា ដល់មកដល់យើងបុគ្គលនឹងកំពុងតែក្តៅរមែងនឹងបានភាពត្រជាក់ពីយើងតែបើបុគ្គលនឹងមកល្ងារមែងនឹងបានភាពកក់ក្តៅពីយើងវាបញ្ច្រាស់រហូតឃើញទេអញ្ចឹងបើអ្នកឯងមកក្តៅច្រើនតែបានត្រជាក់ទៅវិញបើអ្នកឯងមកត្រជាក់ច្រើនតែបានភាពកក់ក្តៅទៅវិញ ចា តែបើសិនបើថាគេមកក្តៅហើយឆ្លងដល់យើងដែរអត់ទាន់ស្រួលទេយើងនឹងស្រួលមើលទេអញ្ចឹងណា ចា អូដល់ទៅពេលគេអាងាយអាចឆ្លងអាងាយឆ្លងភ្លើងឥឡូវសួរតែផ្ទះយើងងាកងាកឆ្លងភ្លើងភ្លើងប្រព័ន្ធហ្នឹងល្អអត់ អត់ ហ្នឹងហើយយើងដូចគ្នាដែរតាមមកពីក្រៅងាកឆ្លងងាកឆ្លងចូលហ្នឹងវាឆេះអស់គ្នាហ្នឹងអញ្ចឹងណាអញ្ចឹងមានន័យថាខ្សែហ្នឹងអត់ល្អទេអញ្ចឹងយើងនឹងមិនទាន់មាំទេ នៅលោកគ្រូ បាទអញ្ចឹងដើម្បីនៅធ្វើម៉េចប្រឹងរៀនកុំប្រឹងលះវាប្រឹងតែរៀនឲ្យបានប្រឹងរៀនដោយល្អតាមសៀវភៅហ្នឹងណាហ្នឹងហើយអ្នកខ្លះប្តីយល់ចង់ឲ្យប្រពន្ធយល់អ្នកខ្លះប្រពន្ធយល់ចង់ប្តីយល់សួរមើលខ្លួនឯងហ្នឹងជាអីគេអញ្ចឹងណាយើងជាឡានទូចមិនអាចអូសឡានធំបានអញ្ចឹងយើងបដ ாய் តាមពិតទៅកន្លែងនេះខ្ញុំចង់ឲ្យលោកគ្រូជួយសម្ដែងរឿងកុកដមិត្តដែរតាលោកដើម្បីលើកទឹកចិត្តជីវិតប្តីប្រពន្ធខ្លះគាត់ហ្នឹងហើយចង់មុនព្រះអង្គម្ចាស់ជួយទីមកទៀតដើម្បីអនុគ្រោះដល់ប្តីខ្លះយល់ធម៌ចង់លើកប្រពន្ធដល់ប្រពន្ធខ្លះយល់ធម៌ចង់លើកប្តីទាំងប្តីមិនចង់យល់ចង់ឲ្យលោកព្រះអង្គម្ចាស់សម្ដែងរឿងកុកដមិត្តបន្តិចមកឬក៏រឿងអីក៏បានដែរ ណារឿងវាវែងទុកក្រោយណាយើងនឹងមានអ្នកសួរថែមទៀតទេអស់ហើយ លោកគ្រូ បាទខ្ញុំបន្ថែមបន្តិចចុះថារឿងជុំវិញខ្លួនយើងណាតាមពិតជាមេរៀនល្អដើម្បីឲ្យចិត្តដើម្បីឲ្យបញ្ញារបស់យើងវាកាន់តែមុតស្រួចជាធម្មតាគេសំលៀងកបិតគេសំលៀងជាមួយរបស់ទន់ឬក៏ជាមួយរបស់រឹង របស់រឹង ហ្នឹងហើយមានតែរបស់រឹងទេដែលសំលៀងដាវទៅមុតល្អមែនទេ ចា ហើយបើយើងជាចង់ យកដាវនោះទៅសលៀងមួយដើមចេកទៅសលៀងជាមួយដើមលហុងហើយជាអួតដាវអញនឹងបកែសលៀងតិចមុតលហុងអស់លៀងតិចមុតចេកអស់ដើម្បីឲ្យកំបិតនឹងកាន់តែមុតមានតែដែកឆាបឬរឹងទៀតដែកឆាបដល់ស្រួយហើយរឹងទៀតមែនទេចឹងអារម្មណ៍មិនជាទីប្រាថ្នាទាំងអង្គដូចរបស់រឹងដែលមកប៉ះចឹងចឹងជាឱកាសដែលយើងសំលៀងចិត្តរបស់យើងហើយដល់ពេលយើងសំលៀងជាមួយរបស់រឹងហើយកំបិតហ្នឹងកាន់តែមុតទេមុតទេដល់ទៅកាប់ដើមចេកវិញលឿនទេលឿនដូចគ្នាជីវិតនេះកាលណាយើងយល់ពីដំណើររបស់វាយើងអត់បន់ស្រន់ដើម្បីឲ្យជួបរឿងល្អទេតែអ្វីដែលត្រូវពង្រឹងគឺពង្រឹងចិត្តរបស់យើងហ្នឹងសូម្បីជួបរឿងមិនល្អក៏នៅតែដោះស្រាយបានដូចយើងសាងផ្ទះអញ្ចឹងមួយយើងខំចាក់គ្រឹះឲ្យមាំផ្ទះណាហ្នឹងសាងសង់ល្មើធ្វើបកគោលអីក៏ដោយបកគោលភ្លើងអីក៏ដោយគេត្រូវចាក់គ្រឹះឲ្យមាំមែនទេប៉ុន្តែមួយទៀតយើងដើររកកន្លែងណាអត់ខ្យល់យើងមិនបាច់ចាក់មាំទេយើងទៅដើររកកន្លែងអត់ខ្យល់ងាយរកហ៎ងាយរកអាកន្លែងអត់ខ្យល់ត្រូវហ្មងបាក់រកហ្នឹងបាទប៉ុន្តែបើវិធីចាក់គ្រឹះឲ្យមាំទោះខ្យល់ក៏មិនអីដែរអាហ្នឹងងាយធ្វើជាងមិនអញ្ចឹងហ៎ចាអញ្ចឹងតាណាក៏ធ្វើបានដែរមិនអញ្ចឹងចាតែបើដើររកកន្លែងអត់ខ្យល់បក់ត្រូវងាយរកហ៎អត់ទេជីវិតនេះអញ្ចឹងដើរទៅរកឪពុកក្មេកណាឲ្យល្អជាងហ្នឹងអាហ្នឹងដើររកកន្លែងអត់ខ្យល់ចាដើរទៅរកប្តីណាឲ្យល្អជាងប្តីហ្នឹងអាហ្នឹងដើររកកន្លែងអត់ខ្យល់ចាអញ្ចឹងណាគ្មានទេគ្មានណាល្អជាងគាត់គិតយ៉ាងដែរលោកគ្រូហ្នឹងគិតដឹងព្រោះអញ្ចេះយើងរស់នៅក្នុងសង្គមមនុស្សមានកិលេសហ្នឹងហើយមានបរិសម្នាក់នោះដែលខ្ញុំស្គាល់គាត់លែងប្រពន្ធប្រហែលជិត10ដងគាត់ថាគាត់រស់ប្រពន្ធទល់តែត្រូវរស់មួយមិនត្រូវលែងយកមួយទៀតយកមួយមិនត្រូវលែងយកមួយទៀតដល់ពេលគាត់និយាយប្រាប់ខ្ញុំញឹមខ្ញុំថាយកម៉ែខ្ញុំឯងទៅរកបឋិជនហ្នឹងឲ្យរកឲ្យត្រូវរឿងអីហើយបឋិជនយើងរៀនធម៌ដឹងហើយមានកិលេសមិនចឹងហ៎ចាមានលោភៈទោសៈមោហៈមានហ្នឹងហើយគំនិតយើងអញ្ចឹងបើទោះជាយើងទៅយកប៉ះអរិយបុគ្គលក៏មិនត្រូវដែរចាឧបមាថាយើងចូលចិត្តរំច្រៀងអត់ដល់យកអរិយបុគ្គលលោកអត់ចូលចិត្តអាហ្នឹងផងខុសទៀតចាខុសហ៎ហើយលំនឹះល្អបំផុតព្រះអរហន្តយកចំព្រះអរហន្តដូចដុំថ្មសតលែងល្អទៀតឃើញទេអញ្ចឹងរៀនខ្លួនយើងដំបូងឡើយយូរទៅបើពួកគាត់ស្ងាត់ពេកយើងអបសុកវិញអត់មានអីតេះចិត្តហ្នឹងហើយលោកគ្រូបាទដូចការដែលខ្ញុំផ្សព្វផ្សាយរហូតមកដល់ឥឡូវហ្នឹងខ្ញុំយកជាប្រយោជន៍ទាំងពីរពាក្យសរសើរក៏ខ្ញុំគិតថាមានប្រយោជន៍ពាក្យបង្អាប់ពាក្យរិះគន់ក៏ខ្ញុំគិតថាមានប្រយោជន៍សម្រាប់ខ្ញុំទុកអញ្ចេះពាក្យសរសើរលើកទឹកចិត្តប្រៀបដូចជាអុកស៊ីហ្សែនដូចជារស្មីនៃព្រះអាទិត្យដូចខ្លួនយើងជាដើមឈើអញ្ចឹងណាដូចជារស្មីនៃព្រះអាទិត្យឬក៏ដូចជាអុកស៊ីហ្សែនដែលចិញ្ចឹមដើមឈើហ្នឹងពាក្យបង្អាប់ពាក្យនិន្ទាពាក្យឌឺពាក្យដងហ្នឹងខ្ញុំទុកជាសម្រាមព្រោះវាគ្មានថ្លៃអីទេអាពាក្យហ្នឹងដូចសម្រាមប៉ុន្តែសម្រាមនោះខ្ញុំយកមកដាក់គល់ឈើខ្ញុំហ្នឹងចាឲ្យទៅជាជីដូចគេថាឯងមិនកើតទេអើបើគេថាមិនកើតធ្វើឲ្យកើតមើលអាហ្នឹងទុកជាជីមិនអញ្ចឹងកុំខឹងគេខឹងគេអត់ប្រយោជន៍ទេណាគេថាមិនផេះទេមើលធ្វើឲ្យផេះមើលទៅជីទៀតហ្នឹងហើយដោយការដែលខ្ញុំធ្វើវត្តដំបូងនៅពោធិ៍សាត់ហ្នឹងមានបរិស័ទចែកជាពីរក្រុមមួយគេអត់ជឿទេលោកក្មេងអញ្ចឹងវាអត់ប្រកាសបជាអីទៅអាយុយើង20កាលហ្នឹងហើយមានលោកតាមួយអញ្ចឹងបរិស័ទចែកជាពីរមួយក្រុមថាទៅយកលោកតាចាស់ហើយលោកតាចាស់បាននឹងលោកក្មេងហ្នឹងមិនស្រួលរត់ចូលយើងបាត់ចាតាមពិតខ្ញុំហ្មងទៅរត់ចោលមែនតាដល់គេថាទៅប្រឹងធ្វើឲ្យកើតទៅដល់ទៅឃើញទេចាហ្នឹងហើយដូច្នេះថាពាក្យគេហ្នឹងល្អឬអាក្រក់អីអាហ្នឹងរឿងយើងអ្នកគិតទេណាចាឲ្យតែយើងចេះច្នៃពាក្យស្អីក៏ល្អដែរ ចា ដូចគេនិយាយថាបានប្រពន្ធល្អគឺសំណាងមួយជីវិត តែបើបានប្រពន្ធកាចនឹងក្លាយជាទស្សនវិទូអាហ្នឹងទោក្រាតគាត់ថាទេណា ចា តែយើងចង់បានប្រពន្ធកាចធ្វើអីទេប៉ុន្តែបើវាបានទៅហើយបើវាបានទៅហើយរស់នៅមួយភាពកាចហ្នឹងទៅ ចា មិនចឹង ចា រឿងដែលមិនសុខចិត្តហ្នឹងគ្រាន់តែថាយើងមានអានេះតែយើងទៅចង់បានអានោះ ចា អាហ្នឹងដែលពិបាក ចា ហើយដល់ពេលយើងសិក្សានៅក្នុងបរមត្តធម៌នេះវាលម្អិតទៅគណៈគាត់ថាវាអត់មានគាត់ទេមានតែសម្លេងតាមិនចឹងទេហើយតួសម្លេងមិនជាទីប្រាថ្នាហ្នឹងអកុសលវិបាកកំពុងប្រកប ចា ធ្វើការជាមួយអាក្នុងទ្វាររបស់យើងរឿយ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 វាលែងចង់គិតរឿងគាត់ហើយ ចា ហើយយើងឥឡូវវាពិបាកអាគាត់មិនអញ្ចឹងជាអាញាស់យើងណា ចា ហើយដល់ហើយយើងជឿថាមកពីគាត់ញាស់ថាមកពីយើងមិនចង់ឲ្យគាត់ញាស់ហ្នឹងណា ចា តែបើយើងព្រមឲ្យគាត់ញាស់ញាស់ទៀតមើលបងមែនទេ ចា ណែចេះ ហើយសូមបន្តិចថាចេះអាចិត្តយើងចេះតែអាណិតគេហ្នឹងអាហ្នឹងជាប់ជាពាក់ដែរឬក៏មិនលោកគ្រូ រៀនតិចទៀតដឹង អាចេះ បាទអញ្ចឹងសារនេះដែរក៏ដាស់តឿនដល់បងប្អូនញាតិវធម៌ទាំងឡាយដែរឧបាយមានអ្នកខ្លះគាត់ប្រពន្ធយល់ធម៌ប្តីអត់យល់ឆ្លោះគ្នាអាចមានអ្នកខ្លះបាក់បែកគ្នាលែងគ្នាក៏មានដែរអញ្ចឹងឧបាយលោកគ្រូបានលើកហើយបើយើងជាកំបិតប្តីដូចជា